ម៉ែបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហារលាកសន្លាក់បញ្ហាគៀបសរសៃចង្កេះបញ្ហាលើជាតិអាស៊ីតបញ្ហាឈឺតាមកញ្ញដៃកញ្ញជើងពិបាកនឹងការដើរពិបាកនឹងការសម្រានគឺឈឺចុកចាប់ទៅពេញរាងកាយប្រើប្រាស់ផលិតផលជាច្រើនប៉ុន្តែអត់ទទួលបានផលអ្នកខ្លះប្រើហើយពេលដែលប្រើធូរដល់ពេលអស់សារជាតិថ្នាំគឺឈឺឡើងវិញអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងណាខ្ញុំសូមណែនាំផលិតផលមួយគឺគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីផលិតផលនេះគឺនាំចូលដោយក្រុមហ៊ុន YSKL គឺប្រកែមែនទែនតាក់ទងជាមួយបញ្ហាសន្លាក់សរសៃអាស៊ីតពុកម៉ែបងប្អូនណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងមិនថារយៈពេលខ្លីរយៈពេលយូរប្រើប្រាស់សឹងតែលក្ខណៈថាអស់ជំនឿអញ្ចឹងណាពុកម៉ែបងប្អូនអាចមកសាកល្បងជាមួយផលិតផលនេះបានហើយសម្រាប់ពុកម៉ែបងប្អូនណាដែលកំពុងតែមានអាការៈធ្វើទុកដូចជាអាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកាប់គៀបសរសៃរមូរក្រពើនិងជំងឺស្លាប់មួយជំនាញខ្លួនណាហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឡើងជាតិអាស៊ីតវិញគាត់ឡើងជាតិអាស៊ីតម្ដងម្ដងអ្នកខ្លះគាត់ហើមដៃហើមជើងអ្នកខ្លះឈឺតាមកញ្ញដៃកញ្ញជើងចុកសពឹកសពុនគឺពិបាកណាស់ដេកដើរហើមអង្គុយរបស់គាត់គឺពិបាកមែនតើណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងណាពុកម៉ែបងប្អូនអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាលើជាតិស្ករបញ្ហាលើជាតិស្ករអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះធ្វើឲ្យស្ករពុកម៉ែបងប្អូនមានលំនឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាតម្រងនោមមិនថាមានបញ្ហានោមញើកនោមឈឺនោមក្តៅនោមអួលនោមសានោមស្រក់នោមពពុះនោមខាតនោមមានក្លិនអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះពុកម៉ែបងប្អូនទទួលទានរយៈពេលខ្លីទេពុកម៉ែបងប្អូននឹងទទួលបានប្រសិទ្ធភាពតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីដែលកំពុងតែមានបញ្ហាដូចខាងខ្ញុំរៀបរាប់ខាងលើមិនថារយៈពេលខ្លីរយៈពេលយូរប្រើប្រាស់ផលិតផលជាច្រើនហើយប៉ុន្តែអត់ទទួលបានផលខ្ញុំសូមណែនាំងាកមកប្រើជាមួយផលិតផលគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនេះបានពុកម៉ែបងប្អូនប្រើប្រាស់រយៈពេលខ្លីពុកម៉ែបងប្អូនទទួលបានប្រសិទ្ធភាពគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនេះគឺផ្សំឡើងពីរុក្ខជាតិសុទ្ធ100%តែម្ដងទី1គឺយិនសិនទី2គឺក្រែមប៉ារ៉ាតូសទី3គឺកុងតាត់អាលីពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូនេះហើយមានចម្ងល់ចង់សាកសួរឬមួយក៏ចង់ទិញផលិតផលយកទៅប្រើប្រាស់អាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងខ្ញុំបញ្ជាក់យើងមានសេវាកម្មដឹកជញ្ជូន free 25ខេត្តក្រុងពុកម៉ែបងប្អូនណាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងបាទជាក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបពុកម៉ែបងប្អូនដែលជួបតែសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារ។